បាទ OK លោកសួស្តីប្រិយមិត្តទាំងអស់គ្នាដែលតែងតែនិយមតាមដានទស្សនាវីដេអូ Minecraft របស់ខ្ញុំបាទ Tharo Gaming។ អញ្ចឹងថ្ងៃនេះដែរដូចអ្នកគ្នាបានឃើញនៅចំណងជើងអញ្ចឹងគឺខ្ញុំនឹងមកប្រាប់ពីរបៀបដាក់ shader ក្នុង Minecraft ដែលយើងនឹងស្រាប់ហើយនៅក្នុង Minecraft Bedrock Edition ចំពោះ version ធម្មតាគឺយើងអាចដាក់ shader អីយ៉ាងណា shader ថ្លៃថ្លៃបានទេ shader ស្អាតស្អាតណាគឺយើងអាចដាក់បានទេ។អញ្ចឹងមូលហេតុនោះគឺគេអត់បើកឲ្យយើងដាក់កើតទេហើយខ្ញុំបានចូលទៅ search នៅ Google អីផងផងទៅ search ទៅគេថាមាន version ដែលណាណា beta version របស់ Minecraft គឺអាចដាក់ជាមួយនឹង shader បាន។ OK ឥឡូវខ្ញុំធ្វើការ create world មកអញ្ចឹងដំបូងគ្នា create world មកហើយអានេះ setting របស់ខ្ញុំដែលខ្ញុំចង់ដាក់ទេអត់មែនសំខាន់តែទៅ shader ទេ។ OK ឥឡូវអ្នកគ្នាចូលមកខាងក្រោមវាមកហើយអ្នកគ្នាធ្វើការបើកជាមួយនឹង Vibrant Shader មួយហើយធ្វើការបើកជាមួយនឹងនេះ beta នេះពាក្យ beta នេះមួយជាមួយនឹង render dragon feature for creator បើកអាហ្នឹងមកហើយអ្នកគ្នាបើសិនអ្នកគ្នាអត់មាន shader ឲ្យលេងអ្នកគ្នាអាច create version មកតាមប៉ុណ្្នឹងអ្នកគ្នាអាច create version មក។ Oh my god នេះអ្នកគ្នាចូលមកដល់ក្នុង world ឥឡូវអូថាឃើញថានេះអានេះ shader របស់អានេះ shader របស់ Minecraft យកមកនេះអូមកមេឃហើយមានសមោលមានអីទៀតហេឃើញសមោលយកមកអូគេថាអែមមែនទេគ្នាអញ្ចឹងបើសិនអ្នកនេះចូលមកអត់ទាន់ឃើញ shader នឹងដំណើរការទៀតអត់ទាន់ឃើញមាន shader ទេគ្នាកុំទាន់អាអស់សង្ឃឹមនេះចូលមកកន្លែងវីដេអូមកហើយធ្វើការអឺបន្ថយអា view bobbing នេះជ view bobbing ជាមួយនឹង camera shake នេះបិទចោលទៅឬក៏អ្នកនេះអានេះពពកបើសិនអ្នកនេះគៀងខ្លាំងណាស់បិទអាហ្នឹងក៏បានដែរប៉ុន្តែបើសិនជាគ្នាចង់ឃើញពពកអីបើកទៅប៉ុន្តែយ៉ាគឺវាគៀងដែរតែខ្ញុំសុំបើកមួយហើយចំពោះ graphic mode នេះអ្នកគ្នាមើលនៅកន្លែងវីដេអូហ្នឹងអ្នកគ្នាអាចមើលទៅ graphic mode របស់អ្នកគ្នាអ្នកគ្នាដាក់ vibrant មកអាហ្នឹងបើអ្នកគ្នាធ្វើតាមខ្ញុំមកហើយកន្លែងនេះយើងដាក់ custom ហើយនេះអានេះ shadow point light shadow អីនេះ point light quality នេះអានេះយើងដាក់តាមខ្ញុំមកបើសិនជាអ្នកគ្នាដាក់អញ្ចឹងហើយនៅគៀងទៀតយើងអ្នកគ្នាអាចដាក់ចេះវិញបើសិនអ្នកគ្នានៅគៀងដាក់អញ្ចឹងវិញហើយបើសិនជាដាក់អញ្ចឹងហើយនៅតែ OK នេះឲ្យសេរីអាក្រមតាមខ្ញុំមកហើយខ្ញុំសូមបើកអានេះដោយសារខ្ញុំអត់សូវគៀងហ្មងទេ។ OK ណែមើលបាននេះគឺអូកូនសំវីដែរខ្ញុំគឺ FA ខ្ញុំធ្លាក់ទីមែនទេនេះអូនិយាយថាវើគៀងចង់គៀងគៀងឡើងហ្នឹងអឺប៉ុន្តែខ្ញុំអត់បិទខ្លាំងទេសារតែខ្ញុំ review វិសេសដល់ហ្នឹងចឹងកុំឲ្យខ្ញុំមើលទៅអត់ឃើញស្អាតចឹងវាតាក់តាក់ដែរនេះមិនមែនអត់តាក់ទេ។ អូខ្ញុំមើលបានឥឡូវខ្ញុំឈប់ខ្ញុំទៅរកទឹកសិននេះគ្នាទឹកទឹកក្នុង shader នេះអូស្អាតនេះនេះនេះគឺថាស្អាតមែនតើអ្នកគ្នាមើលបានគឺវាមានចាំងជាមួយនឹងព្រះអាទិត្យមានចំណាំងផ្លាតមានអីមានសមោលមានអីនេះនេះមានចាំងដល់ខាងក្រោមនេះ។ ថាអែមែនតើ shader នេះអ្នកគ្នាចឹង shader នេះអត់មានអីច្រើនទេគ្រាន់តែថាវារៀងស្អាតដែរអ្នកគ្នាខ្ញុំថាបើសិនជាឲ្យបន្ទុក8 7ដល់8ទៅ10ដែរស្អាតហើយមានបើសិនជាមានអាវក្រោះវិញមានចំណាំងផ្លាតអាវក្រោះទៀត OK ចឹងនេះវាប៉ុណ្ណឹងអាហ្នឹង shader របស់គេផ្ទាល់ហ្មងណា shader របស់ Minecraft ផ្ទាល់ហ្មងឥឡូវខ្ញុំដូរ shader Minecraft ហ្នឹងខ្ញុំមកដាក់ shader Minecraft ខ្ញុំដាក់ shader មួយទៀតខ្ញុំដូរ shader មួយទៀតនេះខ្ញុំដាក់ shader Prisma shader ហើយអូឥឡូវនេះ shader នេះ Prisma shader oh my god នេះមើលបានវាស្អាតតែណាគ្នា shader នេះគឺស្អាតជាងអាបើតាមគិតអាចនឹងជាងអា shader របស់ Minecraft មួយទៀតគឺ Vibrant shader ហ្នឹងគឺរៀងចាញ់ Prisma បន្តិច Oh my gosh OK ឥឡូវខ្ញុំកាប់ឈើអស់ខ្ញុំកាប់ថ្មកាប់អីសិន OK អូខ្ញុំមួយចាំងថ្ងៃមែនតើឥឡូវជាមួយខ្ញុំនាំឲ្យទៅមើលទឹកក្រោមតិចខ្ញុំមើលទឹកបានគឺស្អាតមែនតើអ្នកខ្ញុំមើល Oh my god ចុយអត់មានឃើញ creeper ហ្គេមធ្វើស៊ីអត់មានឃើញ creeper មកដល់ទាំងយោអូយអត់យល់ទេចឹងអ្នកនេះមើលទឹកបានគឺវាអែមែនតើតែបើនិយាយ FPS ខ្ញុំធ្លាក់ត្រឹម5នេះសាញ់នៅលើទឹកចឹងវារៀងតាក់គេបន្តិចចឹងអ្នកមើលបាននេះអ្នកមើលទឹក Oh my god ស្អាតមែនតើមិនដែរអ្នកគ្នាបន្ទាប់ពីមើលវីរបៀបដាក់ shader ក្នុង Minecraft ហើយអ្នកគ្នាមានអារម្មណ៍ថា shader ស្អាតអត់ស្អាតកម្រិតណាហើយអ្នកគ្នាដាក់បានអត់សិនជាដាក់បានឬក៏មិនបានប្រាប់ខ្ញុំផងអ្នកគ្នាអញ្ចឹងខ្ញុំសូមសង្ខេបពីរបៀបដាក់ shader ត្រួសត្រាសមកអញ្ចឹងដំបូងគេទាំងអស់គឺយើង down Minecraft 1.21.80.25ដូចខ្ញុំប្រាប់មកគឺជា Minecraft version beta អញ្ចឹងគឺវាអាចដាក់ shader បានហើយពេលចូលទៅ create world អ្នកនេះសេរី setting ដូចខ្ញុំមកដោយបើកអា Vibrant ហើយនឹង beta និង Dragon Preacher ផងហើយបើសិនជាអត់កើតទេអ្នកនេះចូលក្នុង setting អាកន្លែងវីដេអូហ្នឹងអាមានពាក្យ graphic mode ហ្នឹងអ្នកនេះចុចលើ graphic mode ហើយដាក់ Vibrant មកអញ្ចឹងវានឹងដំណើរការបានហើយអញ្ចឹងអ្នកនេះធ្វើតាមខ្ញុំតែ3ចំណុចហ្នឹងមកហើយខ្ញុំសង្ឃឹមអ្នកគ្នាអាចដាក់ shader នឹងបានទៅចោះហើយបើដាក់បានឬបានប្រាប់ខ្ញុំផងហើយវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំបាទ Tharo Gaming សូមអរគុណសូមជម្រាបលាបាយបាយ។